ផ្អល់ទៀតហើយលោកដូណាត្រាំធ្វើដំណើរទៅមន្ទីរពេទ្យដើម្បីព្យាបាលជំងឺកូវីដ-19ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាត្រាំបានបង្ហាញខ្លួនជាសាធារណៈក្រោយឆ្លងជំងឺកូវីដ-19នៅល្ងាចថ្ងៃសុក្រនឹងបានជិះឧត្តមភេកជ្ជៈ ប្រភេទ Marine One ទៅដល់មន្ទីរពេទ្យយោធាមួយហើយដើម្បីចាប់ផ្ដើមដំណើរការចាត់តាលិសៈនិងព្យាបាលជំងឺរបស់លោកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន CNA នាព្រឹកថ្ងៃសៅរ៍ទី3ខែតុលាឆ្នាំ2020លោកត្រាំបានបង្ហោះវីដេអូខ្លីមួយនៅលើ Twitter ដែលរៀបចំចាក់ចេញពីសេតវិមានយ៉ាងដូចនេះថាខ្ញុំសូមថ្លែងអំណរគុណដល់អ្នករាល់គ្នាសម្រាប់ការគាំទ្រយ៉ាងខ្លាំងខ្ញុំនឹងទៅដល់មន្ទីរពេទ្យ Walter Reed ហើយខ្ញុំគិតថាសុខភាពរបស់ខ្ញុំមិនអីទេលោកដូណាល់ត្រាំក៏បានបន្ថែមទៀតថាជំទាវទី1របស់លោកគឺលោកស្រីមេឡានីក៏មានសុខភាពល្អដែរនៅជុំវិញបញ្ហានេះសេតវិមានបានឲ្យដឹងថាលោកប្រធានាធិបតីបានធ្វើដំណើរទៅដល់មន្ទីរវេជ្ជសាស្ត្រយោធាវ៉ែលធើររ៉េតហើយដោយលោកនឹងតែបន្តបំពេញភារកិច្ចជាធម្មតាចេញពីមន្ទីរពេទ្យនោះតែម្ដងរហូតមកដល់ពេលនេះលោកត្រាំត្រូវបានគេរាយការណ៍ថានៅតែមាន អារម្មណ៍អស់កម្លាំងប៉ុន្តែថិតក្នុងស្មារតីល្អនៅឡើយហើយជំទាវទី1វិញមានអាការៈក្អកស្រាលស្រាលនិងឈឺក្បាលចំណែកឯកូនប្រុសពៅរបស់អ្នកទាំងពីរឈ្មោះបារុនដែលរស់នៅក្នុងសេតវិមាននោះបានធ្វើតេស្តអវិជ្ជមានចំពោះកូវីដ-19នេះបើតាមការលើកឡើងរបស់វិជ្ជបណ្ឌិតនៃកងទ័ពជើងទឹកអាមេរិកលោកសនខុនលីលោកសៀនខុនលីគួរបញ្ជាក់ថាព័ត៌មានអំពីលោកត្រាំឆ្លងជំងឺកូវីដ-19នេះពិត ជាបង្កឲ្យមានអស្ថិរភាពនៅរដ្ឋវ៉ាស៊ីនតោននិងនៅជុំវិញពិភពលោកដោយគ្រប់គ្នាបាននឹងកំពុងចោទជាសំណួរថា តើវីរុសដ៏កាចសាហាវមួយនេះអាចរាលដាលក្នុងចំណោមអិសរជនយោធាជាន់ខ្ពស់ដោយរបៀបណាប៉ុន្មានម៉ោងមុនលោកត្រាំបានប្រកាសថាលោកឆ្លងជំងឺកូវីដ-19សេតវិមានក៏បានប្រកាសដែរថាជំនួយការជាន់ខ្ពស់ម្នាក់ដែលបានធ្វើដំណើរជាមួយលោកក្នុងអំឡុងពេលមួយសប្តាហ៍នោះក៏បានធ្វើតេស្តវិជ្ជមានផងដែរចំពោះជំងឺនេះខ្ញុំបាទហ៊ានវ៉ាន់ធីពីទូរទស្សន៍អនឡាញ TNM OS